រកាសលេខ006សណណូស្ដីពីបែបបទនីតិវិធីនៃការកែតម្រូវទិន្នន័យនិងមុខភាពបញ្ជីអត្រានគរដ្ឋានកំហុសទិន្នន័យអ្វីខ្លះក្នុងបញ្ជីអត្រានគរដ្ឋានដែលលោកអ្នកអាចកែបានដោយមិនឡើងដល់តុលាការទិន្នន័យនៃបញ្ជីអត្រានគរដ្ឋានដែលអាចកែតម្រូវបានគឺជាទិន្នន័យដែលបានសរសេរខុសឬភ័ន្តច្រឡំព័ត៌មានឬខកខានមិនបានបំពេញព័ត៌មានកំហុសបច្ចេកទេសដោយមន្ត្រីអត្រានគរដ្ឋានឃុំសង្កាត់ក្នុងករណីណាមួយដូចខាងក្រោមការខុសឆ្គងអក្ខរាវិរុទ្ធលើនាមត្រកូលនិងឬនាមខ្លួនជាអក្សរខ្មែរនិងអក្សរឡាតាំងរបស់សមីខ្លួនឬរបស់ឪពុកឬរបស់ម្ដាយមានន័យថាសូរសំឡេងដូចគ្នាឬប្រហាក់ប្រហែលគ្នាប៉ុន្តែការសរសេរខុសគ្នាឬមានកំហុសផ្សេងទៀតការសរសេរខុសភេទនៅពេលចុះបញ្ជីដូចជាភេទប្រុសតែសរសេរដាក់ភេទស្រីឬភេទស្រីតែសរសេរដាក់ថាភេទប្រុសការចុះបញ្ជីដោយភ័ន្តច្រឡំលើថ្ងៃខែឆ្នាំកំណើតរបស់សមីខ្លួនឬរបស់ឪពុកឬរបស់ម្ដាយខុសថ្ងៃកំណើតសុរិយគតិដូចជាថ្ងៃទី30ខែកុម្ភៈឬថ្ងៃទី31ខែមេសាខុសថ្ងៃកំណើតច័ន្ទគតិដូចជាសរសេរចុះដាក់ថ្ងៃច័ន្ទទី10ខែតុលាឆ្នាំ1989ប៉ុន្តែជាក់ស្ដែងថ្ងៃទី10ខែតុលាឆ្នាំ1989ជាថ្ងៃអង្គារភ័ន្តច្រឡំទីតាំងភូមិសាស្ត្ររដ្ឋបាលដូចជាសរសេរដាក់ថាស្រុកអង្គរបុរីខេត្តសៀមរាបប៉ុន្តែជាក់ស្ដែងស្រុកអង្គរបុរីស្ថិតនៅក្នុងខេត្តតាកែវខ្ទង់ទីកន្លែងកំណើតបានសរសេរខុសទីតាំងកន្លែងកំណើតដែលសមីខ្លួនបានកើតជាក់ស្ដែងឬសរសេរខុសទីតាំងភូមិសាស្ត្ររដ្ឋបាលនាសម័យដែលបុគ្គលនោះកើតឧទាហរណ៍បញ្ជីកំណើតរបស់បុគ្គលម្នាក់បានចុះថាកើតឆ្នាំ1985នៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យប៉ុន្តែក្នុងអំឡុងឆ្នាំ1985ស្រុកមង្គលបុរីស្ថិតនៅក្នុងខេត្តបាត់ដំបងពីព្រោះនៅឆ្នាំ1985មិនទាន់បង្កើតខេត្តបន្ទាយមានជ័យនៅឡើយការខកខានមិនបានចុះព័ត៌មាននៅក្នុងបញ្ជីអត្រានុកូលដ្ឋានលើកឡើងតែការបន្ថែមទិន្នន័យព័ត៌មានណាដែលធ្វើឲ្យសមីខ្លួនរួចផុតពីការទទួលខុសត្រូវខាងផ្លូវច្បាប់ការតម្រូវទិន្នន័យនៃបញ្ជីអត្រានុកូលដ្ឋានតាមសេចក្តីសម្រេចរបស់តុលាការបន្ទាប់ពីដឹងច្បាស់នៅចំណុចអាចស្នើសុំកែតម្រូវបានដោយពុំចាំបាច់ឡើងដល់ស្ថាប័នតុលាការខាងក្រោមនេះជានីតិវិធីដោះស្រាយងាយៗដែលអ្នកក៏ត្រូវដឹងនិងអនុវត្តឲ្យបានត្រឹមត្រូវសមត្ថកិច្ចក្នុងការកែតម្រូវទិន្នន័យនិងមុខភាពបញ្ជីអត្រានុកូលដ្ឋានត្រូវបានកំណត់ដោយខាងក្រោម1នៅក្នុងឆ្នាំកំពុងអនុវត្តការកែតម្រូវទិន្នន័យនិងមុខភាពបញ្ជីអត្រានុកូលដ្ឋានជាសមត្ថកិច្ចរបស់មន្ត្រីអត្រានុកូលដ្ឋានឃុំសង្កាត់នៅក្នុងឆ្នាំកំពុងអនុវត្តសំដៅដល់ការអនុវត្តការងារអត្រានុកូលដ្ឋានគ្រប់ប្រភេទក្នុងឆ្នាំបច្ចុប្បន្នគិតពីថ្ងៃទី1ខែមករាមកទល់ថ្ងៃទី31ខែធ្នូដែលមិនទាន់ឆ្លងចូលឆ្នាំថ្មីពី
នៅក្នុងឆ្នាំកន្លងផុតការកែតម្រូវតនន័យនិងមុខភាពបញ្ជីអត្រានុកូលដ្ឋានជាសមត្ថកិច្ចរបស់មន្ត្រីអត្រានុកូលដ្ឋានថ្នាក់ជាតិនៅក្នុងឆ្នាំកន្លងផុតសម្ដៅដល់ការអនុវត្តការងារអត្រានុកូលដ្ឋានគ្រប់ប្រភេទដែលកន្លងផុតឬហួសឆ្នាំកំពុងអនុវត្តដោយបានចែងក្នុងចំណុចទី1ខាងលើបីការកែតម្រូវតនន័យនិងមុខភាពបញ្ជីអត្រានុកូលដ្ឋានដែលមិនមែនជាសមត្ថកិច្ចរបស់មន្ត្រីអត្រានុកូលដ្ឋានថ្នាក់ជាតិដូចបានកំណត់នៅក្នុងចំណុច1អំពីតនន័យដែលអាចកែតម្រូវបាននិងការមុខភាពបញ្ជីអត្រានុកូលដ្ឋានខាងលើជាសមត្ថកិច្ចរបស់តុលាការដែលមានសមត្ថកិច្ចតាមច្បាប់កំណត់ត្រយ៉ងនាំសារពិតគ្រប់ទីកន្លែង